ឯកឧត្តមឧត្តមស្នងការឯកពៅហេងមេបញ្ជាការរងกองតោបជើងគោបនិងជាមេបញ្ជាការกองយោធភូមិភាគទី4អញ្ជើញជាអធិបតីក្នុងពិធីបើកវគ្គវឹកវើលបំព៉នពង្រឹងយោធាតំបានប្រតិបត្តិការសឹករងខេត្តព្រះវិហារនៅថ្ងៃទី10ខែតុលាឆ្នាំ2020ត um ំបានប្រតិបត្តិការសឹករងខេត្តព្រះវិហារបានបើកវគ្គវឹកវើលពង្រឹងយោធាប្រចាំឆ្នាំ2020 នៅទីបញ្ជាការវរៈសេនាតូចថ្មើរជើងលេខ1ច័ន្ទស្ថិតនៅក្នុងភូមិមហាផលឃុំឈៀនមុខស្រុកត្បែងមានជ័យខេត្តព្រះវិហារក្រោមអធិបតីភាពឯកឧត្តមឧត្តមសេនីយ៍ឯកប៉ៅហេងមេបញ្ជាការរងกองទ័ពជើងគោកនិងជាមេបញ្ជាការយោធភូមិភាគទី4និងមានការអញ្ជើញចូលរួមពីឯកឧត្តមស៊ូសេរីអភិបាលរងខេត្តប្រតិភូអមដំណើរឯកឧត្តមមេបញ្ជាការមេបញ្ជាការរងតំបានប្រតិបត្តិការសឹកក្រងខេត្តព្រះវិហារ គណៈដឹកនាំមន្ត្រីអង្គភាពកងកម្លាំងសិក្ខាកាមជាច្រើនរូបតាមរបាយការណ៍របស់ឯកឧត្តមឧត្តមសេនីយ៍ទោច័ន្ទសុភ័ត្រាមេបញ្ជាការដំរំប្រតិបត្តិការសក្រងខេត្តព្រះវិហារបានឲ្យដឹងថាដំរំប្រតិបត្តិការសក្រងខេត្តចំណោះឲ្យយុទ្ធភូមិភាគទី4រួមជាមួយការិយាល័យវឹកវើលនិងបណ្ដាស្ថាប័នពាក់ព័ន្ធបានរៀបចំពិធីបើកវគ្គវឹកវើលបំពួនពង្រឹងយោធាឆ្នាំ2020ដោយវគ្គនេះមានរយៈពេល91ថ្ងៃ កិច្ចចាប់ពីថ្ងៃទី10ខែតុលាឆ្នាំ2020ដល់ថ្ងៃទី8ខែមករាឆ្នាំ2021ដែលមានសមាជិកចូលរួមពឹកពើសរុបចំនួន110នាក់ក្នុងនោះគណៈកម្មការគ្រប់គ្រងវគ្គមានចំនួន12នាក់យោធាចារ8នាក់និងកម្មសិក្សាការីចំនួន90នាក់ក្នុងនោះស្រី3នាក់មកពីតំបន់ប្រតិបត្តិការសឹករង8ក្រុងស្រុកក្នុងខេត្តព្រះវិហារមានប្រសាសនៃឱកាសនោះឯកឧត្តមស៊ូសេរីអភិបាលរងខេត្ត បានថ្លែងកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំមេបញ្ជាការសឹករងខេត្តព្រះវិហារពិសេសឯកឧត្តមមេបញ្ជាការភូមិភាគទី4ដែលបាន ريب ចំនៅវគ្គវឹកវើនេះឡើងពិតជាមានសារៈសំខាន់ណាស់ក្នុងការរួមចំណែកកសាងធនធានមនុស្សក្នុងកងយុទ្ធពលខេមរៈភូមិន្ទដើម្បីពង្រឹងនិងពង្រីកនូវសមត្ថភាពដល់សិក្ខាកាមឲ្យបានយល់ច្បាស់នៅយុទ្ធវិធីនិងជំនាញច្បាស់លាស់ពិតប្រាកដដើម្បីយកទៅអនុវត្តក្នុងការបំពេញភារកិច្ច ក្នុងបេសកកម្មការពីបរณភិបទឹកដីនិងការពីជាតិមិត្តភូមិថ្លែងបើកវគ្គវឹកវើនេះពេលនោះឯកឧត្តមឧត្តមសេនីយឯកពៅហេញបានផ្ដំផ្ញើទៅដល់កម្មសិក្សាការីទាំងអស់ត្រូវខិតខំបងើកការយកចិត្តទុកដាក់វឹកវើលជំនាញអំពីវគ្គនេះត្រូវគោរពវិន័យនិងអនុវត្តនៅបົດបញ្ជាផ្ទៃក្នុងឯកឧត្តមក៏បានធ្វើការណែនាំដល់សិក្ខាកាមទាំងអស់សូមមានការប្រុងប្រយ័ត្ននិងត្រូវធ្វើអនាម័យជាប្រចាំដើម្បីការពីជំងឺកូវីដ -19 ហើយត្រូវអនុវត្តតាមវិធានការរបស់រដ្ឋាភិបាលកម្ពុជានិងតាមគោលការណ៍ណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានជាប្រចាំ